mình hôm một bằng bay một buổi thằng lâu nãy dân nó đang mong phục mùi mà phải lên tay ក្រោយមកនេះជាពីតាស្រួលហើយមានមីណាគេចាក់គ្រៀងអត់ចាក់គ្រៀងអត់ឯកាប់ចានោះអត់ទៅគ្រៀងក៏បានដែរយូរឡុងចេះយូរឡុងបន្តែក្រោយគេថាទៅគ្រោវិញស្ដាយតែពីរបាក់លឿនហើយឡុងយូរឡុងតែច្រើន Mấy cái mùi nát tay của mấy ចាំបាត់បាត់បាត់ហើយអបបានអឺសត្វសអឺបើយឺតទៅប៉ុណ្្នឹងគេរត់ឃើញគេគិតលើការធ្វើបាត់របស់យើងវាអត់យើងឲ្យការចុចទៅរត់របស់វាបាទបាទតាមទៅចូលលេងបាត់ទៅព្រឹលតាតាតាមជិះបាត់ផ្លូវទៅថ្ងៃហ្នឹងតាមយល់ទៅតែគាត់មិនញ័រចាញ់ណាញ័រចូលហ្នឹង ແລະຍັງເອົາລະຄືມີມັນທີ່ຈະມາຮ້ອຍມາຮ້ອຍຄວາມຈິງກັບຄືນີ້ອັນລະມັນແມ່ນເອົາຍັງເລີຍຄືນີ້ເດີ້ເນາະຈ້າຍັງຈົກແຄນະບານດັ່ງນັ້ນມັນຍ້ອງໃນຫຼອດຕາຕົກບານບານຫືໄປຈ້າຄວນຫື